គុណពេលវេលាពីរឿងនៃស្មានមិនដល់ដែលបណ្ដាលឲ្យពួកយើងបានជួបគ្នាបានដល់ឲ្យយើងស្រឡាញ់គ្នាដោយចៃដន្យឬនិស័យដោយនិស័យឬកម្មទាព្រះសូរ្យាលើមេឃាប្រាំខ្ញុំផងស្រឡាញ់អូនទាំងបងមិនមានបងណោស្នេហានេះគឺអូនបងរៀនរូបបងអូនចងចាំពេលវេលាជាគ្រាស្របបំប្រងអូននឹងបងបានចងក្រងក្តីស្នេហាពិតរឿងព្រមយ៉ាងគឺជាវាសនាមិនស្នេហ៍ក្រោយនឹងសងស្នេហាកាន់តែគ្នាឆ្លងវណ្ណសង្សារស្នេហាពិតពីមនុស្សនាងមិនដោយវេលាបងខ្លាចជាមនុស្សនាងចេញគិនស្នេហាពិតស្គាល់ជីវិតពេលស្គាល់រូបអូនអរគុណបងដែលព្រមស្រឡាញ់អូនរូរូបអូនបងលែងមើលងាយក្តីស្នេហ៍ស្នេហ៍ពួកយើងជាស្នេហ៍ពិតព្រមមានខឹងនឹងណានឹងទេពេលវេលានៅក្បែរគ្នាមានកំណត់ពេលវេលាជារឿងដែលចម្លែកណាស់ណាមនុស្សម្ដាយស្គាល់គ្នាសោះតែតែជាបានជួបគ្នាទៅវិញពេលវេលាបណ្ដាលឲ្យយើងបានជួបគ្នាពេលវេលាបណ្ដាលឲ្យយើងស្រឡាញ់គ្នាដោយใจដន់ឬនិស័យដោយនិស័យឬកម្មពៀព្រះសូរ្យាលើមេឃាប្រាប់ខ្ញុំផងក្រុមយ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសាស្នេហាកាន់ដៃគ្នាស្លងវត្តសងសាស្នេហាពិតពីមនុស្សនាងដែលឡងសង្ឃឹមខំញយញឹមរងនៃជីវិតស្នេហាពិតរំភើបចិនទេស្គរូបងពេលវេលាបណ្ដាលឲ្យយើងជួបគ្នាពេលវេលាបានដល់ឲ្យយើងស្រឡាញ់គ្នាដោយใจដន់ឬនិស័យដោយនិស័យឬកម្មទាព្រះសូរ្យាលើមេឃាប្រាប់ខ្ញុំផងរឿងក្រុមយ៉ាងគឺជាវាសនាមិនស្ដាយក្រោយនឹងសាស្នេហាកាន់ដៃគ្នាឆ្លងវត្តសង្សារស្នេហាពិតអរគុណអូនដែលព្រមស្រឡាញ់រូបបងអរគុណបងធ្វើឲ្យអូនស្គាល់ក្តីស្នេហ៍ណាស់ពួកយើងជាស្នេហ៍ពិតព្រមលីខិនមិនណានឹងទេពេលវេលានៅក្បែរគ្នាមានតំណ
អរគុណពេលវេលាដែលបានធ្វើឲ្យពួកយើងស្រឡាញ់គ្នា